បាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទពុកម៉ែបងប្អូនបាទមានតម្រូវការបាទកំពុងតែស្វែងរកប្រភេទកូនឡានប្រើបាទនេះប្រភេទ Visto បងប្អូនណាបាទប្រភេទឡានតូចបាទឆ្នាំ2002បាទឆ្នាំ02បាទអានេះស៊ីសាំងតិចបងប្អូនណាបាទប្រើស្រួលម៉ាស៊ីនធំប្រអប់លេខធំបាទឡានយើងរៀបចំរួចរាល់ណាបាទសម្អាតអីរួចរាល់អស់ហើយបងប្អូននៅស្រឡាញ់ចង់បានប្រភេទបាទតូចតូចប្រើក្នុងក្រុងអីស្រួលបងប្អូនណាបាទស៊ីសាំងតិចបាទស្រួលប្រើបាទចិត្តឆ្ងាយរត់បានដូចគ្នាបងប្អូនណាបាទនេះខ្ញុំរត់សាកហើយហើយបាទខ្ញុំទើបធ្វើរៀបចំរួចបាទជើងក្រោមបាទម៉ាស៊ីនត្រជាក់បាទម៉ាស៊ីនប្រអប់លេខស្អាតម៉ាស៊ីនធំប្រអប់ធំបងប្អូនណាបាទហើយបងប្អូនមើលខាងក្នុងបាទសាច់ខាងក្នុងបាទពូកប្រភេទ02ពូកបែបនេះបងប្អូនណាបាទពូកអញ្ចឹងអីបែបនេះបាទខាងក្នុងបងប្អូនបាទខាងក្នុងនៅបានប៉ុណ្ណឹង1000ជាងបងប្អូនបាទតម្លៃស្មើម៉ូតូបាទសាច់ឈាមនៅបានប៉ុណ្ណឹងបាទហើយបងប្អូនមើលខាងប្លុកម៉ាស៊ីនបន្តិចបាទ1000ជាងបងប្អូនណាបាទតម្លៃលើម៉ូតូតិចតួចនេះបងប្អូនណាបាទនេះសាច់ខាងមុខខាងមុខនេះគឺស្អាតហ្មងបងប្អូនណាបាទឡានអត់បុកអត់ប៉ះទេបាទនេះបងប្អូនបាទម៉ាស៊ីនធំប្រភេទតាក់បូបងប្អូនណាបាទប្រើម៉ូប៊ីនបាទនេះខ្ញុំរត់សាកផ្លូវឆ្ងាយហើយបងប្អូនណាបាទប្រើស្រួលអត់អីទេបាទរត់បានដូចឡានធំអញ្ចឹងបងប្អូនណាបាទខាងក្រោយបងប្អូនមើលខាងក្រោយតិចទៀតណាបាទបាទខាងក្រោយក្តារអីនៅបងប្អូនណាបាទក្តារក្រោយនេះអីនៅបាទនេះតាមកែនតាមអីស្អាតបងប្អូនណាស្អាតបាទនេះបងប្អូនបាទ1000ក្រាស់បងប្អូនណាបាទស្រឡាញ់ចង់បាននេះតាក់តងមកបាទទីតាំងបាត់ដំបងមកមើលឡានសិនបានបងប្អូនណាបាទមកមើលឡានសិនបានបាទឯកសារគ្រប់បាទ